ជំរាបសួរសូមស្វាគមន៍កាន់ Channel YouTube របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយនឹងបង្ហាញបងប្អូនតោះគ្នាពីរបៀបភ្ជាប់គម្រោងដូរលុយចាំខែរបស់ Ctel ថ្មីគឺយើងភ្ជាប់10ឡាយជាងទិញអ៊ីនធឺណិតបាន100 GB ហើយយើងលេងបាន30ថ្ងៃពេញយើងអាចធ្វើការ call និងផ្ញើសារក្នុងប្រព័ន្ធបានពេញ30ថ្ងៃតែម្ដងឥឡូវនេះយើងចូលទៅធ្វើការនៅបងប្អូនគ្នាពីរបៀបភ្ជាប់គម្រោងដូរលុយប្រចាំខែរបស់ Ctel 10ឡាទាំងអស់គ្នារបៀបភ្ជាប់គឺយើងចុចទៅកាន់លេខ14 81ផ្កាយ910កាយតាប់ហើយចាក់ជូនទៅនោះយើងបានជើគម្រងដូរលុយប្រចាំខែរបស់ Ctel 10ឡាដោយជោគជ័យគឺ10ឡាយើងទិញអ៊ីនធឺណិតបាន 100 GB ហើយយើងលេងបាន30ថ្ងៃពេញហើយហើយមួយទៀតរបៀបឆែកមើលចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបាននិងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងគឺយើងអាចធ្វើការឆែកឃើញដោយយើងចុចទៅកាន់លេខកាយ12.01ត្រង់ជ្រុកតាប់មកចុចជូនទៅនោះយើងនឹងឃើញចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបាននិងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងហើយហើយមួយទៀតរបៀបឆែកមើលលេខទូរស័ព្ទខ្លួនឯងនៅក្នុងប្រព័ន្ធស៊ីថានឹងហើយនឹងរបៀបឆែកមើលឈ្មោះរបស់យើងនៅក្នុងស៊ីមកាតប្រព័ន្ធស៊ីថានឹងគឺយើងអាចធ្វើការឆែកឃើញដោយយើងចុចទៅកាន់លេខផ្កាយ12.02ត្រង់ជ្រុកហើយចុចជូនទៅនោះយើងឃើញលេខទូរស័ព្ទខ្លួនឯងនៅក្នុងប្រព័ន្ធ Ctel ហ្នឹងហើយនឹងឈ្មោះរបស់យើងនៅក្នុងប្រព័ន្ធ Ctel ហ្នឹងហើយហើយមួយទៀតរបៀបផ្ដាច់បើសិនយើងចង់ធ្វើការផ្ដាច់គម្រោងដូរលុយប្រចាំខែរបស់ Ctel 10ឡើងនឹងវិញគឺយើងអាចធ្វើការផ្ដាច់បានដោយយើងចុចទៅកាន់លេខផ្កាយ12.00ត្រង់ជុកហើយចុចជូនទៅផ្ទាប់មកយើងធ្វើតាមការណែនាំរបស់ក្រុមហ៊ុននោះយើងបានផ្ដាច់គម្រោងដូរលុយប្រចាំខែរបស់ Ctel 10ឡើងរបស់យើងបានដោយជោគជ័យហើយហើយមួយទៀតរបៀប call ទៅកាន់ក្រុមហ៊ុន Ctel គឺយើងអាចធ្វើការ call បានតាមរយៈលេខ1204ផ្ទាប់មកចុចជូនទៅនោះជាបានជួបនៅសហការីរបស់ Ctel ហើយអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀបជើបគម្រោងដូរលុយប្រចាំខែរបស់ Ctel 10ឡាយយើងទិញអ៊ីនធឺណិតបាន 100 GB ហើយយើងលេងបាន30ថ្ងៃពេញគឺសូមចាប់ត្រឹមនេះសូមអ្នកទាំងអស់គ្នាជួយរួមចុចអក្សរ Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ។